ចាសសួស្តីអរលោកស្រីអ្នកនាងកញ្ញាចាសលោកអ្នកដែលជាអាណាព្យាបាលក៏ដូចជាឪពុកម្ដាយរបស់បងប្អូនជាសិស្សានុសិស្សទាំងអស់ចាសជាពិសេសគឺបងប្អូនសិស្សានុសិស្សផ្ទាល់តែម្ដងចាសថ្ងៃនេះតាក់នាមឲ្យ e-school Cambodia នឹងខ្ញុំមានដំណឹងល្អមកជម្រាបជូនទៀតហើយដែលដំណឹងល្អនេះតាក់ទងទៅនឹងចាស promotion ពិសេសចាសពី e-school Cambodia គឺបងប្អូនអាចចារៀនបន្ថែមតាម online ជាមួយនឹង e-school Cambodiaដោយអាចបង់នៅថ្លៃសិក្សាបានដោយចំណាយថវិកាតែចាចាប់ពី 10,000 រៀលឡើងទៅសម្រាប់មួយមុខវិជ្ជាចានៅក្នុងរយៈពេល1ខែហើយនៅក្នុងនោះដែរគឺនៅពេលដែលបងប្អូនសម្រេចចិត្តចារៀនគួរតាមអនឡាញជាមួយនឹង e-school Cambodia បងប្អូនមានឱកាសចាអាចសិក្សាជាមួយនឹងមុខវិជ្ជាសំខាន់ជាច្រើនដែលនៅក្នុងនោះក៏មានចាឱកាសអាចរៀនដើម្បីត្រៀមប្រឡងបាក់ឌុបចាអាចរៀនដើម្បីត្រៀមប្រឡងប៉ែតឬក៏ប្រឡងគ្រូក៏ដូចជាត្រៀមប្រឡងសិស្សពូកែនិងមានមុខវិជ្ជាសំខាន់ទៀតចាសម្រាប់មុខវិជ្ជានៅក្នុងសាលារៀនរបស់បងប្អូនចាដូចជាយើងមានបន្ថែមនៅភាសាអង់គ្លេសយើងមានភាសាខ្មែរចាគណិតវិទ្យាជីវវិទ្យានិងមានភាសាចិនដែរចាឥឡូវនេះគឺ e-school មានផ្ដល់ជូននៅមុខវិជ្ជាទាំងអស់នេះដែលសំខាន់ណាស់សម្រាប់ការសិក្សារបស់បងប្អូនចាមួយវិញទៀត e-school Cambodia របស់យើងនេះចាគឺយើងផ្ដល់ជូននៅវីដេអូដែលមានចាប្រព័ន្ធ HD ច្បាស់ល្អចាងាយស្រួលនៅក្នុងការទស្សនានៅក្នុងការរៀនមានសំឡេងច្បាស់ចាប់អូនអូនមិនបាច់មានការបារម្ភនៅពេលដែលទស្សនានិងស្ដាប់នៅវីដេអូរបស់យើងម្ដងហើយអ្វីដែលសំខាន់ e-school ចង់ចូលរួមចំណាយចាជួយទៅដល់បងប្អូនសិស្សានុសិស្សទាំងអស់ចានៅពេលដែលទម្លាប់មុនរបស់បងប្អូនខ្លះធ្លាប់ប្រើប្រាស់នៅទូរស័ព្ទដៃរបស់បងប្អូននៅពេលទំនេរប្រើប្រាស់ទូរស័ព្ទដៃដោយមិនមានប្រយោជន៍ក៏ប៉ុន្តែឥឡូវនេះអូនអាចប្រើប្រាស់ទូរស័ព្ទដៃរបស់បងប្អូនដោយមានប្រយោជន៍វិញម្ដងដោយគ្រាន់តែចាសម្រាប់ចិត្តចូលរួមរៀនតាមអនឡាញជាមួយនឹង e-school Cambodia ដើម្បីការសិក្សាកាន់តែប្រកែនិងដើម្បីអនាគតរបស់បងប្អូនចានេះគឺជាអ្វីដែលផ្ដល់ជូនយ៉ាងពិសេសពី e-school Cambodia